ធម៌10យ៉ាងសម្រាប់អ្នកគ្រប់គ្រងទសពិធរាជធម៌1បានដល់ការធ្វើអំណោយជាទូទៅ2ជាស្ដេចនោះត្រូវតែរស់នៅក្នុងសីល5សីល8ក្នុងច្បាប់ទម្លាប់គ្រប់សពទាំងអស់3ជាស្ដេចត្រូវតែលះបង់សេចក្តីសប្បាយលះបង់កិលេសតណ្ហា4ធ្វើចិត្តឲ្យបានល្អ5ញោមញីបាបអកុសលនិងអយុត្តិធម៌ឲ្យអស់ទៅ6តាំងចិត្តតាំងប្រតីនិងឲ្យទៅជាចិត្តជាប្រតីកំចាត់នៅទោសកំហុសគ្រប់បែបយ៉ាងកុំឲ្យមាននៅក្នុងខ្លួន7កុំច្រឡោតកុំខឹងកុំចងពៀបជាបាន8កុំបៀតបៀនប្រជាពលរដ្ឋឬមនុស្សជាទូទៅ9តោងតែមានអំណត់អត់ធន់ប្រឹងប្រែងមិនប្រទុសរាយតប្រជាពលរដ្ឋឬមនុស្សជាទូទៅ10បានដល់ចិត្តมันមានកម្រោតគឺมันច្រឡោតតោតតោងក្អេងក្អាងតោងតាងស្អីស្អីកណ្ដាចំណុំចំណោមប្រជាជនឬកណ្ដាស្រុកកណ្ដាប្រទេសធម៌10យ៉ាងនេះហើយសម្រាប់អ្នកគ្រប់គ្រងអ្នកធ្វើស្ដេចបើពុំមានធម៌10យ៉ាងនេះទេมันអាចក្លាយទៅជាស្ដេចបានឡើយ